ហើយមកឃើញមុខខ្ញុំអ្ហ៎មានតែបួនយប់កុំអើយអញអ្នកលេងផ្លែស្ដីបាទជួបជាមួយនឹងខ្ញុំបាទ Tiano ខាងជួបគ្នាយូរឥឡូវនេះមានវីដេអូថ្មីចេញទៅក្រៅបាទហើយបាទឥឡូវនេះខ្ញុំរៀបចំមួកហើយកាមេរ៉ាខ្ញុំដាក់នៅមុខហ្នឹងអូយហើយអញ្ចឹងយើងចេញទៅខាងក្រៅអូខេតោះអូខេឥឡូវនេះយើងធ្វើដំណើរទៅសិនកោនេះឥឡូវនេះខ្ញុំបានមកដល់កន្លែងនេះខ្ញុំត្រូវមកហើយហើយប្រសិនក៏អខានមកយូរហើយខានមកគេតាមចឹងយូរហើយឥឡូវកាមេរ៉ា full memory វិញនេះអូខេប៉ណ្ណឹងសិនខ្ញុំមើលលុបវីដេអូនៅក្នុងនឹងខ្លះព្រោះអីវា full ច្រើនពេកវីដេអូចាស់ចាស់កាលពីមុននោះចឹងចាំនេះជួបគ្នាអខ្ញុំ flip 5មួយទៀតកាប៉ិតខ្ញុំត្រូវទៅចងរឹងគេនៅនោះនៅខាងនោះខ្ញុំជិះកាត់ហ្នឹងគេទៅចងនៅហ្នឹងច្រើនពេកមនុស្សទៅចងគេនៅហ្នឹងច្រើនពេកទៅហើយខ្ញុំដូរមកហ្នឹងហ្មងមកនេះមកកន្លែងនេះមកហើយម៉ូតូរបស់ខ្ញុំបាទឥឡូវនេះខ្ញុំលុបវីដេអូខ្ញុំរួចរាល់ហើយលុបនៅក្នុងកាមេរ៉ាហ្នឹងរួចរាល់ឥឡូវនេះខ្ញុំចងរឹងហើយជួយខ្ញុំយកអីមកខ្លះBaby now let me warm you up Baby please let me love you much Baby baby don't be cold I will warm you Every day I reach out to youឥឡូវនេះខ្ញុំចង់រឹងរួយហើយដល់ទឹកពោះស្វាយរឹងពោះស្វាយអូលខប់សេរីហ្មងហើយមកលុបមិញខ្ញុំគិតថាចង់នេះចង់អាពីដើមនេះនេះអាពីដើមនេះមកនេះគំតែវាក្តៅចំមកពីលើវាក្តៅចំមកពីលើអញ្ចឹងខ្ញុំចង់មកពីអានេះហើយមកនេះវិញអញ្ចឹងគឺអូខប់សេរីមែនតើបាទឥឡូវនេះខ្ញុំសាកថ្មវាចោលអីវារៀងអស់ថ្មនេះនេះប្រព័ន្ធបែងរបស់ខ្ញុំ27000អញ្ចឹងខ្ញុំសាកកាមេរ៉ាខ្ញុំຕົកចោលសិនអូខេមិត្តភក្តិទាំងអស់គ្នាឥឡូវនេះខ្ញុំសុំកេងតិចសិនចេះកេងសិនណាងុយកេងអូ baby now let me warm you up baby please
ើពីគេងហើយគេងលក់បានមួយផ្លែតដែរហើយមិត្តភក្តិខ្ញុំគេខលមកគេមកនឹងមកជិតដល់ហើយគេឡៃចាំគ្នានៅនឹងទៀតគេយកគីតាមកលេងនៅនឹងអញ្ចឹងបន្តិចទៀតបែរលេងគីតាលេងអីនៅនឹងហើយហើយម៉ោង3កាឡាឥឡូវនេះគេស្ដាប់បទចម្រៀងប៉ុណ្ណឹងគាត់ហើយចាំមិត្តភក្តិខ្ញុំមកដល់ចាំថតឲ្យមើលទៀតអូខេអូសិនមេមេរមើមេមេនៅក្រោយឥឡូវនេះគេមកដល់ហើយគេមកតែសិបសិនអត់ចេះដោះមួកទេគេពាក់មួករួចគេចេះដោះមួកកម្មហើយឥឡូវនេះម៉ោង4 8នាទីហើយគេកំពុងនឹងគួយលេងហ្គីតាឥឡូវនេះមើលទឹកទៅសិនខត់សេរីមើលអូ my god មួយថ្ងៃនេះកំពុះណានហើយហើយទឹកទៅសិនវ៉ាវខត់សេរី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 នៅកាកាឈូបឡើងពេញនឹងហ្មងម្ដុំនឹងកាឈូបច្រើនមែនហើយកាលមុនខ្ញុំមកជាមួយមិត្តភក្តិខ្ញុំនាំគ្នាងុយទឹកទៅសិនហ្នឹងឯងងុយនៅកន្លែងនេះបាទអ្នកលេងហ្គីតាបាទបាទមកមកដូចតោវត្តមមឯមកដល់ហើយនេះខាងនេះខាងស៊ីយមកស៊ីស៊ីដល់ហើយនេះនំស៊ីស្អាតស៊ីអើយស៊ីស៊ីនំឯងចំណែកខាងតន្ត្រីក៏ខ្ញុំមុតដៃមុតដៃមុតកំបិតអញ្ចឹងលេងលេងអត់កើតទេអញ្ចឹងចូលលេងគេលេងតែគេទៅស៊ីនំវិញមកមកឃើញអត់ទេមកឃើញអត់មកឃើញមកបងអត់ឃើញអត់ឆឹងហើយមកឃើញមកខ្ញុំអ្ហ៎អត់ទៀតឃើញអត់ហ៎មកជំនុំថ្ងៃវាចាំងមកក្រហមដល់ពេលអញ្ចឹងទៅថតទៅឃើញក្រហមក្រហមតែស្អាតមួយយ៉ាងថតបែបស្អាតបែបក្រហមក្រហមបែបក្រហមធម្មជាតិគ្នាគេពីរអ្នកឲ្យខ្ញុំថតឲ្យគេមិញថតលើ full memory បងតារាចម្រៀងហើយនឹងតន្ត្រីបាទខាងលេងហ្គីតាបាទសួរគាត់ចេះបត់អីខ្លះបត់អីក៏អត់ចេះដែរខ្លាំងហើយអញលោកខាណូខាណូបត់អីក៏ចេះដែរដាក់ទៅអត់ចេញទាំងអស់ខ្លាំងហើយជួយច្បាស់ល្អណាបាទលើស្អាតទៅមុខអូខេមកទៅដល់គ្នាលើស្ដាប់ខាងតារាច្រៀងអើយកាត់វេអើបុកជាជែកមានត្រាប្រណៃអូប្រុសមែនប្រោតែហង្សាផងត្រារត់ងៃគ្រួសារក្រក្រៃក៏រស់មិនខ្លែងសងឡើយណាមកកាត់ចិនឈឺប្រានមិនសងសានគួរអើយមានតែ4យប់កុំអើយអញអ្នកលេងផ្លេអូយឥឡូវនេះមក4កន្លះហើយបាទហើយចិត្តដល់ពេលទៅវិញទៅហាត់ប្រានមកលេងអប់សុកថ្ងៃនឹងអូស្លាប់ភ្នែកមែនតើស្លាប់មុខស្លាប់មាត់មែនតើហើយចាំស្ដាប់នេះពួក idol idol គាត់ច្រៀងនេះ idol ទៅពួក idol មកមកគេតាច្រៀងហើយតុងអើយកានធ្វើអើពុកនេះចេះគ្មានត្រាប្រណីអូ
Baby now, let me warm you up. Baby please, let me love you much. Come on, come on with me, baby. Never ever leave without me. Baby now, let me warm you up. Oh baby please, let me love you much. Baby, baby, don't be cold. I will warm you. Every day I reach out sweet as a heart. បាទឥឡូវនេះពួកខ្ញុំនាំគ្នាទៅផ្ទះវិញហើយដោយសារមិត្តភក្តិខ្ញុំតាមមកចូលធ្វើការអញ្ចឹងខ្ញុំត្រូវទៅបន្ទប់វិញហើយងូតទឹកផ្លាស់ក្អៅទៅហាត់ប្រាណតែម្ដងឥឡូវខ្ញុំទៅបន្ទប់សិនចាំមិនមកបញ្ចប់វីដេអូនោះនៅកន្លែងហាត់ប្រាណអូខេតោះ